រសៀលថ្ងៃសុក្រទី10ខែឧសភាឆ្នាំ2024អាយឧត្តមនាយឧត្តមស្នងការស្ថេតអគ្គស្នងការនគរបាលជាតិបានទទួលជួបអាយឧត្តម Patrick Murphy អាយកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាចាប់អាណត្តិដើម្បីសម្ដែងការគួសមនិងជម្រាបលានៅទីស្តីការក្រសួងមហាផ្ទៃជាកិច្ចចាប់ផ្ដើមអាយឧត្តមនាយឧត្តមស្នងការស្ថេតអគ្គស្នងការនគរបាលជាតិបានសម្ដែងការស្វាគមន៍និងវាយតម្លៃខ្ពស់ចំពោះវត្តមានអាយកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជានិងគណៈប្រតិភូដែលបានអញ្ជើញចូលជួបដើម្បីសម្ដែងការគួសមនិងជម្រាបលាអាយឧត្តម Patrick Murphy អាយកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាបានសម្ដែងនៅការកោតសរសើរនិងថ្លែងអំណរគុណដល់នគរបាលជាតិកម្ពុជាដែលបានផ្ដល់កិច្ចសហការជាមួយកងកម្លាំងអនុវត្តច្បាប់របស់អាមេរិកក្នុងការប្រយុទ្ធប្រឆាំងបទល្មើសគ្រប់ប្រភេទដែលមានក្រុមការងារ Task Force ជាយន្តការដឹកនាំសម្រាប់បានលទ្ធផលជាច្រើនគួរឲ្យកត់សម្គាល់ទន្ទឹមនោះក៏សូមថ្លែងអំណរគុណដល់នគរបាលជាតិកម្ពុជាដែលបានផ្ដល់កិច្ចការពីសន្តិសុខសวัสดิភាពដល់បុគ្គលិកស្ថានទូតក៏ដូចជានិវេសនដ្ឋានទូតព្រមទាំងពលរដ្ឋអាមេរិកដែលមានវត្តមានក្នុងប្រទេសកម្ពុជាជាកិច្ចឆ្លើយតបអាយឧត្តមនាយឧត្តមសេនីយ៍សោថេនអគ្គស្នងការនគរបាលជាតិបានកោតសរសើរនិងថ្លែងអំណរគុណអំពីការមើលឃើញពីភាពជាក់ស្ដែងនៃកិច្ចខិតខំប្រឹងប្រែងរបស់នគរបាលជាតិកម្ពុជាក្នុងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងបទល្មើសគ្រប់ប្រភេទជាមួយគ្នានោះឯកឧត្តមនាយឧត្តមស្នងការអគ្គស្នងការនគរបាលជាតិនិងឯកឧត្តមឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាក៏បានឯកភាពគ្នាក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការក្នុងការប្រយុទ្ធប្រឆាំងបទល្មើសឆបោកតាមប្រព័ន្ធអនឡាញតាមរយៈកិច្ចសហប្រតិបត្តិការផ្លាស់ប្ដូរព័ត៌មានឲ្យបានជាក់លាក់និងច្បាស់លាស់ដើម្បីឈានទៅធ្វើការទប់ស្កាត់និងបង្ក្រាបពិសេសធ្វើការកាត់ទោសខ្សែរយៈបណ្ដាញដែលនៅពីក្រោយបទល្មើសទាំងអស់នេះផងដែរក្នុងជំនួបនេះផងដែរភាគីទាំងពីរបានឯកភាពគ្នាពាក់ព័ន្ធនឹងការបង្កើតកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងបទល្មើសដោយផ្ដោតទៅលើការបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពលើជំនាញដែលពាក់ព័ន្ធដល់មន្ត្រីនគរបាលជាតិកម្ពុជាដែលចំណុចនេះភាគីអាមេរិកនៅតែបន្តជួយគាំទ្របណ្ដុះបណ្ដាលដល់មន្ត្រីនគរបាលជាតិកម្ពុជាទាំងវគ្គបណ្ដុះបណ្ដាលក្នុងប្រទេសនិងក្រៅប្រទេសដែលផ្ដួចផ្ដើមឡើងដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកផងដែរ។